ឃើញឯហ្នឹងខ្ញុំចង់ហៅអ្នកគ្រូពីរអ្នកគ្រូមានឃើញអីដែលគោលនៅលើមានដែលគោលមួយនៅលើឈើហើយមានដែលគោលផ្សេងផ្សេងទៀតនៅខាងក្រៅហ្នឹងហើយអញ្ចឹងខ្ញុំចង់ខ្ញុំចង់ឲ្យអ្នកគ្រូយកដែលគោលហ្នឹងចាដាក់នៅលើនេះធ្វើម៉េចឲ្យវានៅលើនឹងដល់ហងបាទអូយហើយយើងយកតែមួយសិនអ្នកគ្រូយកតែមួយសិនអញ្ចឹងបាទដាក់នៅលើអាបកូលនេះឲ្យវាអស់ហ្នឹងដាក់ទៅម៉េចអស់ដាក់មកខ្វែងចុះខ្វែងឡើងគាត់ថាមិនអាយទេបងផងដាក់ណាស់ដាក់ដាក់អត់បាត់កាលអីបានទេគ្រូហេមានកាលដាក់បាត់ទៅមានតែប៉ុណ្្នឹងសំរិយអីអូថាដាក់អង្វានទេលោកគ្រូពួកដាក់អញ្ចឹងណាបានតែមួយគ្រូអាចបានតែមួយឲ្យឡើងទាំងអស់ខ្ញុំគិតថាដូចអាចទេមិនអាចចាហេដូចអាចអញ្ចឹងតែគ្រូលោកគ្រូមានវិធីអីអាចធ្វើឲ្យវាឡើងលឿននឹងទាំងអស់វិធីសាស្ត្រមានច្រើនណាស់គ្រូអញ្ចឹងហ៎អញ្ចឹងគ្រូគាត់នឹកតិចមើលថាមានវិធីអីគ្រូអាចធ្វើឲ្យវាឡើងលឿនទាំងអស់បានបើបិទបិទអង្វានចងអត់បានហើយដាក់ធម្មតាអញ្ចឹងហ្មងគ្រូបាទអញ្ចឹងធម្មតាអញ្ចឹងហ្មងអ្នកគ្រូអាចហៀបបានហៀបបានហៀបនៅក្នុងបានហៀបយ៉ាងម៉េចក៏បានឲ្យដាក់ទៅលើហ្នឹងបានហ่าហ្មងសាក់មើលណាហើយអាចហៀបបានជួយនឹងហៀបចាំតាធ្វើម៉េចជាប់អាចហៀបវា6ហើយខ្ញុំលើកដាក់បានណាបាទហៀបគល់លើវា6ហ្នឹងអាចទេគ្រូបានចឹងចាំខ្ញុំហាងចាំអ្នកគ្រូណាចាចឹងយើងហៀបចេះហ្នឹងគ្រូនេះយើងយកអាហាងនេះដាក់ហាងនេះមកយកណាឃើញទេអានេះគល់ហ្នឹងចុងហ្នឹងនេះគល់ហ្នឹងចុងហ្នឹងដាក់មកណាហើយយើងយកតែគល់នេះសោកចូលក្នុងឡោះនេះមកឃើញទេចាណាណាមកមួយខាងហ្នឹងណាឃើញទេចាទៀតនេះឃើញទេចឹងមិញឯគ្រូឯគ្រូមិនដាក់តែគល់នេះបានតែមួយទេអញ្ចឹងហ្នឹងហើយចាជាប់តែមួយទេចឹងធ្វើម៉េចឲ្យមួយប៉ះលើអាហ្នឹងអាសេចទេមិនបាច់ប៉ះលើអាហ្នឹងក៏បានតែឲ្យវាជាប់គ្នាទាំងមួយយល់ចាណាមើលខ្ញុំលើកទៅយកដាក់អូហ៎មិនដែរគ្រូឃើញទេយើងអាចដាក់តែគល់ទាំងមួយនៅលើហ្នឹងបានកាយមែនគ្រូហ៎នៅគិតថាហេតុអីបានវាអាចនៅនឹងអញ្ចឹងអ្នកគ្រូមើលខ្ញុំអាចទៅរៀបតាមលោកគ្រូបានទេបានបានអ្នកគ្រូអាចទៅរៀបបានអញ្ចឹងហ៎បានអញ្ចឹងអ្នកគ្រូដកមកវិញហើយសាកល្បងអាចសាកល្បងណាដកទាំងអស់មកដកចេញខ្វាច់ហ្នឹងហើយមិញខ្ញុំព្រឹងលោកគ្រូដាក់ចេះបាទអញ្ចឹងដៃគោលយើងអាចប្រើតូចជាងនឹងបានទេគ្រូបានបានអញ្ចឹងហ៎បាទអូឲ្យតែវាប៉ុនប៉ុនគ្នាហ្នឹងហើយឲ្យតែប្រវែងមិនគ្នាខាងលើវានេះមិនដែរបាទក្បាលនេះយោសំខាន់ក្បាលនេះឲ្យវាស្មោះស្មោះស្មោះតែម្ដងណាមកវាយើងផ្អៀងមកខ្ញុំហៀងអីដាក់ទៅមិនជាប់អីអាក្រមអាមិញខ្ញុំឃើញលោកគ្រូអាលើនេះក្បាលវាប្រជាពីអាក្រមនេះណាបាទហ្នឹងហើយក្បាលប្រជាពីអាក្រមដាក់តែមិនទុកវាខ្ញុំឃើញថាបានល្អដោយលោកគ្រូចាហាក់ទាំងនោះទៀតហ៎អូអ្នកគូមានឆ្ងល់នឹងមិនទេគូហេតុអីបានវាអាចជាប់លើនឹងបានគូនោះអ្នកគូគិតមើលបើយើងគិតពីទំនុនវិញគូណាចាទំនុនយ៉ាងនេះទំនុនយ៉ាងនេះវាស្មើគ្នាអញ្ចឹងចាពួកអីម្ខាងពីរដូចគ្នាហើយអាមួយខាងនេះមួយក្បាលធំមកនេះអញ្ចឹងបើគិតពីកម្លាំងកម្លាំងនេះក៏ប៉ុណ្ណឹងកម្លាំងនេះក៏ប៉ុណ្ណឹងដែរចាអញ្ចឹងបើយើងទាញទៅមុំមកវិញមកខាងនេះហើយមកខាងនេះវាស្មើគ្នាដែរស្មើគ្នាអញ្ចឹងចា
យកតែគាត់គិតពីទីប្រជុំតងន់វាវិញនៅកន្លែងណាអវិស្មាគ្នាអញ្ចឹងពីអាចនៅខាងលើឬក៏នៅខាងក្រោមខ្ញុំគិតថាវានៅខាងលើក្បាលឯកូលមួយនៅលើក្បាលឯកូលចាវាអាចនៅលើក្បាលឯកូលគាត់វាអាចនៅខាងក្រោមនេះណាបាទតែវានៅលើតែគូលនៅលើចំណុចតម្រូវហ្នឹងហ្មងចាណាវាអាចមកនេះឬក៏វាអាចមកនេះទេវានៅលើចំតែគូលហ្នឹងតែវានៅខាងក្រោមខាងក្រោមណាចាចាអញ្ចឹងមកយើងបន្លាយវាទៅកាត់ទីប្រជុំមុនទៅទៅដល់បាទតម្រូវនេះយើងឃើញថាវាកាត់គ្នាអញ្ចឹងមកវាកាត់គ្នាអញ្ចឹងយើងហៅលំនឹងហ្នឹងថាជាលំនឹងសុខអូនេះគ្រូយល់ពាក្យលំនឹងសុខហ៎ចាហ្នឹងនេះគ្រូអាចប្រវល់មើលចឹងខ្ញុំអាចប៉ះវាបានបានតាខ្ញុំអាចប្រវល់បានណាចាឃើញទេឃើញវាអត់ធ្លាក់អាហ្នឹងគេហៅថាលំនឹងសុខណាអូប្រវល់បានតាមចិត្តចឹងនេះគ្រូអាចថែមតែគោលបានទៀតយើងអាចថែមបានអាចថែមបានទៀតថែមទាំងសងខាងឬថែមមកខាងថែមទាំងសងខាងមកយើងថែមមកខាងខាងធ្ងន់មិនធ្លាក់ដល់បាត់ហើយចាចឹងមុនថែគ្រូទប់សិនណាហ្នឹងហើយសិនគ្រូអុយវានោះដែរណាចឹងគ្រូអាចថែមមកខ្ញុំទប់ឲ្យហ្នឹងហើយទប់បានចឹងខ្ញុំសូកខាងនេះមួយហើយខ្ញុំខាងនោះហ្នឹងខ្ញុំសូកខាងនេះមួយវិញអូខេគ្រូប្រឡែងទៅតើវានៅនឹងដូចដើមអត់ខ្វាលឯកូនេះនោះនេះគ្រូខាត់មកណែវិញអីអូចឹងយើងអាចថែមបានច្រើនជាងហ្នឹងក៏បានដែរបានអាចថែមបានច្រើនចាដោយសារលំនឹងហ្នឹងវាជាលំនឹងសុខចាគ្រូតើមានអីចង់បង្ហាញអំពីវិសាទតទៀតគ្រូអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានដបណាមានអានេះឆ្នុកដបហ្នឹងណាចានេះសមអានេះប្រអប់ជាគុះចានេះជាគុះហ្នឹងទៀតហ្នឹងណាខ្ញុំចង់បង្ហាញអ្នកគ្រូពីវិសាទមួយដែលតាក់ទងជាមួយនឹងលំនឹងលំនឹងហ៎បាទលំនឹងតែលំនឹងនេះដោតធ្ងន់ទៅលើសមចាណាធ្វើយ៉ាងម៉េចខ្លះមកតែគ្រូមានសម្ភារៈប៉ុណ្ណឹងចាអ្នកគ្រូអាចធ្វើឲ្យសមហ្នឹងមានលំនឹងបានណាលើមកដបមកយើងនេះដាក់សមឲ្យអត់មានលំនឹងលើមកដបបាទស្មើសំពីនឹងមានលំនឹងលើមកដបព្រោះឲ្យវាធ្លាក់ចុះមកណាខ្ញុំគិតថាធ្វើយ៉ាងម៉េចហើយគ្រូសាក់ដបងធ្វើព្រីវហ្នឹងមើលតាមតែគ្រូគិតឃើញធ្វើយ៉ាងម៉េចដាក់សំយ៉ាងម៉េចឲ្យមានលំនឹងដាក់ក្នុងនេះនេះអត់នឹងទេបាទធ្វើម៉េចឲ្យវាសំនឹងនឹងលើមកដបហ្នឹងខ្ញុំគិតថាមិនអាចទេបាទមើលខ្ញុំដាក់សំត្រួតលើគ្នាអញ្ចឹងខ្ញុំអាចធ្វើឲ្យមានលំនឹងទេអញ្ចឹងចា៎នឹងដាក់មិនបើជិះតែគាត់មានវិធីផ្សេងទៀតហ្នឹងដាក់ទៅផ្លុកចូលបាទដាក់ចឹងចូលហ្នឹងមានឲ្យមានលំនឹងណាគ្រូបាទចឹងគាត់ធ្វើមិនមានលំនឹងវាមានឈើគូទៀតគាត់វាតាក់ទងមកឈើគូទៀតហ្នឹងអញ្ចឹងហ៎បាទអត់ដឹងធ្វើយ៉ាងម៉េចទេអត់ដឹងធ្វើយ៉ាងម៉េចទេចាគ្រូអាចបង្ហាញបានទេអញ្ចឹងដើម្បីធ្វើឲ្យសមមានលំនឹងនៅលើមកដកគ្រូណាចាមួយយើងយកឆ្នុកណប់នេះមកយកសមណោអូដោតសងខាងចេះបាទដោតគ្រូណោតហើយសម្រាប់ណោតទៅមើលណាចាណោតណែចាណោតសងខាងណាហើយយើងដោតតែមួយខាងដាក់ទៅធ្លាក់ដែរអូបាទចាអញ្ចឹងយើងដោតវាទាំងសងខាងហើយឈើគូទៀតហ្នឹងនេះឈើគូគេដាក់មិនដើម្បីឲ្យវាជាប់នឹងមាត់ដបជាប់មាត់ដបហ៎បាទគ្រូចង់ដាក់យ៉ាងម៉េចដែរដាំពីលើហ៎គ្រូហ៎តែវាជាប់មាត់ដបដាក់ខាងនេះហ៎គេក៏ដាក់ខាងនេះខ្ញុំឥឡូវខ្ញុំដាក់ខាងនេះណាបាទដាក់ស្មានដាក់សាមើលទៅអានឹងមានណាសុកចូលហ្នឹងហុកវាចូលទៅកប់ទៅបាទចាហើយគ្រូដាក់លើបាត់ដល់ជាប់អត់ដាក់គងចឹងគ្រូបាទដាក់ចឹង
អាចទេគ្រូអត់ជាប់ចាបាទអញ្ចឹងនេះបើគ្រូដាក់ខាងនេះវិញនេះវិញណាចាហ៎ខ្ញុំដាក់មកដាក់មកដល់ L អឺចាឃើញលំនឹងផងចាហ៎អញ្ចឹងគ្រូថាគាត់ថាហេតុអីមានលំនឹងអញ្ចឹងក៏វាមានលំនឹងក៏វាមានទីប្រជុំទម្ងន់របស់វាទីប្រជុំចាប់វាណាទីប្រជុំទម្ងន់មានកន្លែងណាគ្រូគិតថានៅកន្លែងណាទីប្រជុំទម្ងន់វាបាទគ្រូដែរមើលគេដើរលើខ្សែពួរហ្នឹងអូសិរហស្កម្មហ៎ដែរតាគេដើរខ្សែពួរគេមិនតាងដៃហ្នឹងហើយគេមិនទាំងគាត់គេកាន់ឈើតែនេះដូចដៃគេតាងអញ្ចឹងអូចាតែនេះចាប់ទុកដូចជាខ្សែអញ្ចឹងណានេះខ្លួនមនុស្សចឹងគេដើរហ៎ចាអញ្ចឹងទីប្រជុំមុននៅកន្លែងណាគ្រូទីជុំទីជុំទងមុននៅសងខាងរបស់សមហ្នឹងនៅសងខាងសមហ៎ចាហេទីប្រជុំមុនខ្ញុំគិតថាមានតែមួយនៅណាវាអាចមានពីរនៅសងខាងចឹងអូចានៅកន្លែងណាអញ្ចឹងគិតមើលឥឡូវគ្រូគិតថានៅកន្លែងណានៅនេះឬនៅនេះឬនៅនេះឬក៏នៅលើធ្វើគូសនេះខ្ញុំគិតថានៅឆ្នុកនេះតែម្ដងចាអញ្ចឹងបើខ្ញុំដកឈើគូចឹងគ្រូដាក់ជាប់តែនៅឆ្នុកអត់អត់អញ្ចឹងវាមាននៅលើឈើគូចាមាននៅលើឈើគូហ្នឹងនៅលើអាដងឈើគូនេះណាបាទអញ្ចឹងអូម៉ាថាបើខ្ញុំដុតឈើគូហ្នឹងឲ្យវាឆេះណាគ្រូនឹងដុតឈើគូហ្នឹងហ៎បាទគ្រូគិតថាហ្នឹងធ្លាក់អត់អូតែឈើគូឆេះខ្ញុំគិតថាធ្លាក់អីពីព្រោះខ្ញុំគិតបានខ្ញុំគិតចឹងខ្ញុំគិតថាវាអាចជាប់គ្នាដោយសារឈើគូហ្នឹងហើយមានអាជាគូខាងចុងពណ៌ក្រហមអញ្ចឹងចាអញ្ចឹងខ្ញុំសាកដុតតែគ្រូណាចាគ្រូណាគ្រូអាចដុតបានណានេះគ្រូដុតមកអញ្ចឹងហ៎បាទដុតជាគូឲ្យឆេះខ្ទេចអូដល់ហើយគឺឆែកបានឆ្ងាយតែខ្ញុំឃើញពេលឯងឆេះទៅវាអត់ធ្លាក់ហ្នឹងចាមុនខ្ញុំគិតថាពេលក្បាលជិះគូសហ្នឹងឆេះច្បាស់ជាធ្លាក់ហើយបាទអញ្ចឹងតែខ្ញុំគិតថាយ៉ាងម៉េចដែរវាអត់ធ្លាក់ហ្នឹងបើអញ្ចឹងមានតែចំណុចដែលចង់ជើគូប៉ះមាត់ដងបន្តិចហ្នឹងមានជាទីប្រជុំទម្ងន់ជាទីប្រជុំទម្ងន់បោះសមទាំងពីរហ្នឹងចាបាទនៅគូគិតហ្នឹងវាដូចជាភ័ន្តច្រឡំតិចណាគ្រូណាចាតាមពិតកន្លែងមាត់ដងហ្នឹងជើគូហ្នឹងវាមិនមែនជាទីប្រជុំទម្ងន់ទេអូអញ្ចឹងកន្លែងណាវិញលោកគ្រូគាត់តែជាកន្លែងដែលមានបដកម្មវាឈើហ្នឹងហើយនឹងមាត់ដងនេះចាវាធ្វើឲ្យវាបដកម្មនេះនោះចាចាអញ្ចឹងទីប្រជុំទម្ងន់ហ្នឹងមាននៅក្នុងខោអូនៅក្នុងខោណាចានៅខាងក្រោមនៃជើងគូរបស់ដងរបស់យើងទេតែថាទីជើងគូវាអាចនៅក្នុងដងចាណាអាចនៅក្នុងដងយល់ណាចាបាទអញ្ចឹងអ្នកគ្រូថាយកដៃប៉ះតិចមើលតើវាជ្រុះអត់ខ្ញុំប៉ះឆ្នុកហ្នឹងណាប៉ះប៉ះតិចទៅប៉ះខ្លាំងតិចហ្នឹងប៉ះតិចទៀតហ្នឹងអាចខ្លាំងទៀតហ្នឹងប៉ះសងហ្នឹងប៉ះសងប៉ះសងប
ប៉ះសងប៉ះសងប៉ះទៅប៉ះទៅហេចាប៉ះខ្លាំងនេះទៅក៏បានដែរណាហេចាប៉ះដូចតិចតិចដល់ប៉ះវាខ្លាំងហ្នឹងហេណាគេគិតថាដែរវាអត់អត់អត់ធ្លាក់វាប៉ះដែរអូបើយើងប៉ះឲ្យវាមិនធ្លាក់អញ្ចឹងលំនឹងខ្ញុំគិតថាជាលំនឹងសុខបាទលំនឹងសុខគេគិតថាលំនឹងសុខដោយសារនៅពេលយើងបន្លាយមកដកចំក្រងហ្នឹងណាចាបន្លាយចំក្រងមកហីអានឹងវាមានបដិឡាំងបដកម្មទៀតឡើងទៅលើខ្ញុំចាចាកម្លាំងទាំងពីរហ្នឹងយើងបាច់និយាយនឹងថាបោកចូលគ្នាវាស្មើសូន្យហ្នឹងចាតែយើងបន្លាយមកនេះវាកាត់តាមទីប្រជុំមុនមកវាហ៎ចាមិញយើងថាទីប្រជុំមុននៅក្នុងដកចាអញ្ចឹងពេលយើងបន្លាយអាចំណុចប៉ះវាមកចូលមកក្នុងបាតទម្រនេះចាហ៎ឃើញថាទីប្រជុំមុនវានៅលើអាលើអាខ្សែដែលយើងបន្លាយហ្នឹងចាចាហ្នឹងគេហៅថាលំនឹងសុខចាចាលោកគ្រូបាទឥឡូវខ្ញុំមានរញួរមានបំត់មានខ្សែដែរហ្នឹងណាចាខ្ញុំដឹងខ្ញុំមកធ្វើអីហ្នឹងអត់ដឹងដែរខ្ញុំចង់ឲ្យចាំបង្ហាញពីអីធ្វើឲ្យរញួរនេះមានលំនឹងនៅក្នុងលំហនេះណាចាធ្វើម៉េចទៅរញួរហ្នឹងធ្វើម៉េចកុំឲ្យធ្លាក់ដល់ដីដល់នេះគ្រូយកបំត់នេះធ្វើជាគេថាបំត់តម្រោចាមួយទៀតអាឈើតម្រោណាចាហ្នឹងគេនេះគ្រូធ្វើម៉េចធ្វើទៅចងខ្សែម៉េចចងទៅធ្វើម៉េចឲ្យទៅញញួរនេះកុំធ្លាក់ដល់ដីអូបន្ទាត់នេះនៅលើតុកចាណាបាទឧស្សាហ៍របងធ្វើអញ្ចឹងខ្ញុំឧស្សាហ៍របងធ្វើប្រើមួយខ្សែហ្នឹងគ្រូខ្ញុំអាចចងឡើងណាក៏បានដែរចងឡើងណាបានលើញញួរមកយើងណាអូគូអីចាប់អារម្មណ៍ដែររំនឹងមិនទៅខ្ញុំមកដែរធ្វើអញ្ចឹងខ្ញុំចង់ស្លាប់មុខបានទេគ្រូចង់មិនក៏បានទេចឹងហ៎បាទហើយសាក់បងណាបាទសាក់មកសាក់ឲ្យបន្ទាត់ហ្នឹងនៅលើតុបាទដាក់ផ្ដេកដាក់កងឲ្យក៏បានដែរបាទដាក់មិនដាក់កុំឲ្យញួរតែដល់ទៅជាមិនអាចទេគ្រូមើលបងខ្ញុំខិតខ្សែវិញខិតមកអត់កើតឆ្ងាយចេះលោកគ្រូថាមានលំនឹងមិនខ្ញុំដាក់អត់មានលំនឹងផងដាក់មានលំនឹងហ្នឹងចាអញ្ចឹងពេលដែលគ្រូចងខ្សែគ្រូធ្វើម៉េចបើគ្រូយកឲ្យវាប្តេកចេះគ្រូចងទៅមិនចំកណ្ដាលគ្រូណាអូមិនយកមកឆោចេះចងទៅមិនចំជ្រុងហ្នឹងតែម្ដងអញ្ចឹងបាទអញ្ចឹងມັນវាស្រួលនឹងកុំឲ្យបន្ទាត់នឹងផ្អៀងគ្រូណាចាហ៎ខំពីជំនន់មកតែខ្សែយើងចំមីក្រូហ្នឹងតែម្ដងចាហ្នឹងក៏អញ្ចឹងដែរមកយើងយកកណ្ដាលយើងចងចំកណ្ដាលចាមកយកចំហៀងនេះចងចំហៀងហ្នឹងណាអូសឹងមើលនឹងធ្វើណាចាហ្នឹងនៅយកនេះមកផ្អដាក់ទល់នេះទៅអូយកមិនទាន់នេះទល់មួយកែងខ្សែគ្រូចង់វិញវែងណាទល់មួយទល់មួយចង់វែងវែងខ្សែគ្រូចង់អញ្ចឹងហ៎បាទយើងប្រើវែងវិញហ៎ធំអាខ្លីនេះហ្នឹងគ្រូអូវាស្រួលអញ្ចឹងវាផុតបន្ទាត់បាត់ហ្នឹងបើសិនជាដងញញួរនឹងវែងអាចប្រើខ្សែវែង
ើយើងចងមកជ្រុងតត់ជ្រុងមកយើងចងមកជ្រុងដូចគ្នាមិនអាហ្នឹងមិនអត់បានទេគ្រូចាចាគ្នានេះដាក់ទៅដល់ទេបងចាអញ្ចឹងមិនគ្រូខ្ញុំឃើញដាក់ចេះចេះនេះចាវាហ្នឹងគ្រូចាអញ្ចឹងយើងយកនេះមកទល់មកនេះហ៎ចាអាចយកទៅទល់បានណាយើងគ្រូខិតខ្សែនេះបានទេគ្រូណាអូអូគេនោះបានលំនឹងយល់យល់មួយមែនបាទហើយនេះគ្រូថាឆ្ងល់ហ្នឹងមានលំនឹងចឹងហេតុអីបានវាអាចមានលំនឹងចឹងយើងដាក់នេះគ្រូអាចខាត់នេះមុខបន្តិចក៏បានដែរយល់ចាគិតមុខបន្តិចទៀតហ៎ហ៎ចាហ៎ចឹងបានគ្រូមើលពីចំហៀងគ្រូក៏លេចមើលពីចំហៀងហ៎មើលញ៉េមើលចំណុចនេះហើយនឹងញូរបស់យើងនឹងគាត់ក្បាលញូរហ៎បាទបាទមើលក្បាលញូរមើលពីញូរចេះឃើញទេចាមើលចំណុចចំណុចចាប់របស់យើងនេះគេហៅថាចាប់ហ្នឹងចាណាឬក៏ចំណុចចម្រោណាចាវាអញ្ចឹងនឹងគាត់មើលវាចុះទៅក្រោមទៅឃើញមាននៅកន្លែងណាយ៉ាងញូរមើលមើលវាជាបន្ទាត់ត្រង់មួយជាញូរបាទមើលវាត្រង់ចុះទៅគឺមើលពីចំហៀងគេទៅណាចាមើលមើលគាត់មើលឃើញនៅកន្លែងណានៃញូរវាហាក់បីដូចជានៅលើផ្លែហ្នឹងហ៎ហ៎លើជាមិនមែនផ្លែលោកគ្រូដូចត្រឹមកន្លែងចិត្តកញញូបាទហ្នឹងបើថាមាននៅកន្លែងនេះណាចានៅកន្លែងនេះណាចាអញ្ចឹងមាននៅលើចង់កន្លែងខលតែម្ដងណាចាបាទអញ្ចឹងមកយើងបន្លាយអាហ្នឹងចុះទៅណាចុះទៅវាកាត់តាមកន្លែងហ្នឹងតែម្ដងណាចាអញ្ចឹងលោកគ្រូគិតថាទីបញ្ជូនទៅមុនវានៅកន្លែងណាណាទីជូនទៅមុនវាបាទទីនោះនៅនេះឬក៏នៅកណ្ដាលនេះឬក៏នៅក្រោមនេះអូខ្ញុំគិតថាទីជុំតំនឹងវានៅកន្លែងកណ្ដាលនៅកណ្ដាលចានៅកន្លែងនេះចានៅនេះចានៅនេះអញ្ចឹងទីជុំនៅនឹងនេះម្ដងអានេះគំនិតខ្ញុំញោគំនិតនៃគ្រូចាបាទអញ្ចឹងតែគ្រូគិតមើលនឹងយួរវិញវាធ្ងន់ណាមែនទេអ្ហ៎ចាចាពាត់របស់យើងវាស្រាលហ្នឹងហើយអញ្ចឹងទីវិញនឹងវាអាចនៅចិត្តនៅកន្លែងនោះនេះណាចិត្តនៅកន្លែងក្បាលនោះនោះនេះបើយើងធ្វើបន្ទាត់ត្រង់គេទៅណាចាកាត់តាមចំណិចនេះចំណិចរបស់យើងនេះគូត្រង់ទៅកាត់ទីបញ្ចុះមុនតែម្ដងអូចាតែមកវាហ៊ានតងាកពីទីបញ្ចុះមុនបន្តិចបន្ទាត់អាញញោមរបស់យើងមានធ្លាក់ចុះខ្លួនអញ្ចឹងកំដឹងនេះគេហៅថាលំនឹងមិនសុខអូជាលំនឹងមិនសុខបាទលំនឹងមិនសុខនេះគូក៏ប៉ះវាបន្តិចឃើញធ្លាក់ស្អាតចាហ្នឹងគេហៅថាលំនឹងមិនតែយើងត្រូវធ្វើដូចម្ដេចដើម្បីឲ្យដបស្រាមានលំនឹងក្នុងលំហជាមួយនឹងបន្ទះឈើនេះអញ្ចឹងខ្ញុំចាប់ដើមដាក់ដបស្រានេះទៅក្នុងរន្ធរបស់ឈើឥឡូវដបស្រារបស់ខ្ញុំមានលំនឹងនៅក្នុងលំហហើយអ្នកគ្រូមានឆ្ងល់ថាហេតុណាមានលំនឹងហ្នឹងចាខ្ញុំគិតដែរក្រុមបន្ទះឈើតូចមួយសោះអាចធ្វើឲ្យដបស្រារធំហើយមានទឹកនៅក្នុងហ្នឹងមានលំនឹងទៀតចាអូខេអញ្ចឹងខ្ញុំចង់ដឹងថាខ្ញុំចង់ឲ្យអ្នកគ្រូស្មានថាតើដបរបស់យើងនេះមានទីបញ្ចុះទម្ងន់មាននៅកន្លែងណាអ្នកគ្រូទីបញ្ចុះទម្ងន់វាហ៎បាទខ្ញុំគិតថាទីបញ្ចុះទម្ងន់វានៅចំណុចកណ្ដាលណាមួយក្នុងដបហ្នឹងនៅក្នុងដបនេះគ្រូបាទអញ្ចឹងគ្រូ
ប្រហែលជាត្រូវហើយទៅជួកន្លែងណាចំណុចតម្រោវិញទៅចំណុចតម្រោខ្ញុំគិតថាកន្លែងតៃឈើដែលប៉ះប៉ះតប់បាននេះទីនេះអានេះគេហៅចំណុចតម្រោអញ្ចឹងអានទាំងអស់នេះគេហៅថាឈើតម្រោវាចាចាអញ្ចឹងទីពីទងមុនជាទូទៅវាត្រូវតែនៅលើចំណុចតម្រោហើយចាយល់ណាតែវាមិនទាំងជានៅខ្ពស់ជាងឬក៏នៅទាបជាងទេយ៉ាងនៅលើនេះឬក៏នៅក្រោមនេះចាចាអញ្ចឹងលំនឹងនេះដោយសារលំនឹងនេះវាជាលំនឹងមិនសុបយល់ណាគេថាប៉ះតិចលំនឹងអត់សុបទេអញ្ចឹងចំណុចតម្រោវាមិនអាចមកនៅចិត្តបាទតម្រោបានទេអូយ៉ាចាវានៅលើនៅលើឬក៏នៅក្នុងដបនេះតែម្ដងចាទីវាមិនមុនវាយល់ណាអញ្ចឹងបើយើងធ្វើបន្លាយកាត់មកវាកាត់បាទតម្រោទៅដែរប៉ុន្តែគ្រាន់ទីយងវិញនៅខ្ពស់ណានៅខ្ពស់ចាបាទចឹងគ្រូមានឆ្ងល់ថាឈើហ្នឹងវាធ្វើយ៉ាងម៉េចដើម្បីឲ្យមាននឹងហ្នឹងគ្រូចាខ្ញុំឆ្ងល់ដែរពួកអីខ្ញុំគ្រាន់មកចឹងខ្ញុំដោះសិនគ្រូណាតែឈើហ្នឹងគេធ្វើរបៀបយ៉ាងម៉េចដែរគ្រូហ្នឹងឈើនេះណាចាឈើនេះវាមានបណ្ដោយវាណាបណ្ដោយវា45សង់ទីម៉ែត្រចាបាទដល់តឹងវាវិញតឹងគ្រូណាចាតឹងវា10សង់ទីម៉ែត្រអូបាទចាហើយនៅឈើនេះយើងកាត់ប្រឆិតហ្នឹងចាកាត់វាមុំណាឃើញទេទាំងលើទាំងក្រោមណាចាអញ្ចឹងអាមុំនេះយើងកាត់វាមុំ45ដឺក្រេចាណាទាំងលើទាំងក្រោមគេចាអានេះ45ដឺក្រេអានេះក៏45ដឺក្រេដែរចាណាចាអញ្ចឹងរុននៅរុននេះណាចារុននេះយើងចង់ដាក់វានៅនេះក៏បាននេះក៏បាននេះក៏បានដែរចាណាតែកុំឲ្យដាក់វាក្រោមពេកក្រោមពេកវាពិបាកណាស់ហ្នឹងណាបាទយើងដាក់នឹងសំខាន់របៀបចោះរុនណាចារុនយើងចោះយ៉ាងម៉េចឲ្យវាត្រេតឃើញទេរុនហ្នឹងណាណាអញ្ចឹងរុននេះពេលយើងចោះទៅធ្វើម៉េចឲ្យមុំរុនដែលយើងចោះហ្នឹងសាច់ឈើណាចាវាស្របជាមួយណានេះជើងខាងក្រោមនេះដែរបាទស្របមួយជើងក្រោមនេះឃើញទេហើយបង្កើតឲ្យមុំ45ដឺក្រេដូចគ្នាណាឃើញទេបិឆិតឃើញដាក់ទៅបិឆិតចារុន45ដឺក្រេដូចគ្នាអញ្ចឹងខាងលើនេះក៏អញ្ចឹងដែរខាងលើនេះខាងលើនេះណាចាឃើញទេអ្នកគ្រូមើលខាងលើនេះហ្នឹងហើយបិឆិតដូចគ្នាបិឆិតចុះក្រោមដែរចាអញ្ចឹងធ្វើម៉េចឲ្យវាមុំ45ដឺក្រេស្របជាមួយណានេះដែរណាចាអញ្ចឹងមកថាអានេះក៏ស្រប45អានេះក៏45សាយ5ដូចគ្នាណាបាទគាត់ដាក់45ដាក់ទៅអត់នឹងហ្នឹងឯងណាវាអាចឃ្លីងឃ្លងឡងឬក៏វាមិនធ្វើឲ្យដបនេះមានលំនឹងបានចាអូនេះជាមូលហេតុដែលធ្វើឲ្យដបស្រាយើងដាក់ទៅមានលំនឹងបាទជាលោកមានកៅទឹកហ្នឹងមានខ្សាច់មានអីហ្នឹងមានតយូហ្នឹងយើងមកធ្វើអីលោកហ្នឹងអានេះខ្ញុំយកមកធ្វើពិសោធន៍លំនឹងមួយទៀតលំនឹងមួយទៀតលោកលំនឹងរបស់កែវផ្អៀងយើងដាក់កែវឲ្យផ្អៀងទៅតើវាមានលំនឹងអូកែវដាក់ផ្អៀងឲ្យវាឈរបានទៀតដាក់ឲ្យផ្អៀងនៅលើតុហ្នឹងតែយើងអាចធ្វើឲ្យវាយើងអាចធ្វើឲ្យវានៅនឹងបាននៅលើតុធ្វើឲ្យវានៅនឹងតែម្ដងណាចុះអាហ្នឹងយើងមិនបាច់ដាក់ទឹកដាក់អីព្រោះអាហ្នឹងយើងដាក់ទឹកបន្តិចដែរដើម្បីឲ្យវាធ្ងន់បន្តិចណាអូតែមកចុះអូកែវទេយើងដាក់បានទេគ្រូបើកែវទេយើងដាក់អត់បានទេណាដាក់ចឹងតែយើងទំនន់វាស្រាលវិញណាចឹងនៅក្នុងនេះយើងមានកែវហ្នឹងបាទណាហើយនេះខ្សាច់ខ្សាច់ហ្នឹងហើយនេះទឹកហើយនឹងមានតយោចិត្តតយោនឹងយើងមកធ្វើតយោនេះមួយតយោនេះគឺសម្រាប់ប្រើការសម្រាប់ផ្លុំខ្សាច់ចេញយើងដាក់ខ្សាច់ហើយយើងផ្លុំវាចេញទៀតផ្លុំចេញគឺយើងផ្លុំតាមនេះដើម្បីយកខ្សាច់ចេញណាអូបាទហើយខ្ញុំនឹងធ្វើឲ្យឃើញកែវហ្នឹងឲ្យវាមានលំនឹងនៅលើតុណាមិនមែនដាក់អញ្ចឹងទេដាក់អញ្ចឹងមិនមែនដាក់អញ្ចឹងទេដាក់ផ្អៀងវាឃើញណាអូដាក់ផ្អៀងអញ្ចឹងគ្រូសាអាចធ្វើ
យ៉ាងហ្នឹងវាអាចធ្វើបានទេខ្ញុំហៅធ្វើបានជឿជាក់ថាអាចដាក់បានអត់ណាយើងបើយើងផ្ទៀងកាយប៉ុន្តែខ្ញុំគិតថាមិនអាចទេមិនអាចទេមកមួយចឹងក្នុងនេះទឹកវាជាអង្គធាតុនេះដាក់ទៅអង្គធាតុទៅផាច់ទៅវត្តទេចឹងក្នុងនេះដាក់តិចតិចទៅណាតិចតិចបានណាហើយបងផាត់គឺយើងដាក់ដាក់ខាងដាក់សាច់ដាក់ចូលក្នុងកែវមែនដាក់ទេយើងដាក់ខាងក្រៅណាដាក់ខាងក្រៅហ៎ហើយដាក់ខាងក្រៅហ្នឹងដាក់ផ្នែកបានណាចាក់ហើយសាច់ហ្នឹងជួបបើយើងមិនបាញ់ដាក់សាច់យើងដាក់ជាប់ដែរណាយើងបាញ់សាច់យើងដាក់ជាប់ដែរអត់ដាក់សាច់យើងពិបាកធ្វើឲ្យវាជាប់ចឹងយើងដាក់ឲ្យវាបាក់អត់ទីជាងហ្នឹងបាក់បាក់ឲ្យវាជាប់តែយើងដាក់ចឹងទៅហើយយើងដាក់ស្អៀងវាមានលើសាច់ហ្នឹងអូដាក់ទៅជាប់មែនគឺជាប់ណាខ្ញុំឆ្ងល់ខ្ញុំថាជាប់ដោយសារអីម៉ាខ្ញុំឆ្ងល់ជាប់ដោយសារខ្ញុំជាប់ខ្សាច់ហ្នឹងបងខ្សាច់ហ្នឹងថាបើមិនដាច់ដាក់ខ្សាច់ជាប់ឬអត់ម៉ាជាប់អញ្ចឹងឥឡូវយើងដាក់ទៅយើងដាក់ខ្សាច់មិនថាដាក់បើមិនដាក់ខ្សាច់ដាក់អត់ជាប់ទេម៉ាចាឥឡូវយើងសាកល្បងយកខ្សាច់ហ្នឹងចេញតែខ្សាច់ហ្នឹងវាមានឥទ្ធិពលឲ្យធ្វើឲ្យវាមានលំនឹងនឹងបានអត់ណាខ្ញុំយកតែផ្លុំទៅផ្លុំវាផ្លុំវាចេញផ្លុំខ្សាច់ហ្នឹងចេញកុំឲ្យប៉ះតុកបានបានអស់សាច់ទេអស់ខ្សែនេះគេនិយាយថាខ្សាច់ហ្នឹងវាចាំបាច់សម្រាប់ធ្វើឲ្យកាយនឹងមានលំនឹងហ៎អត់ទេគ្រូអត់ទេណាតែអត់ធ្វើយើងខ្លួនអស់យើងដកខ្សាច់ចេញហើយវានៅតែរក្សាលំនឹងរបស់វាដែរឆ្ងល់ថាហេតុអីបានគ្រូដាក់ខ្សាច់ហ៎ដាក់ខ្សាច់ហ្នឹងគាត់ថាវាដាក់ខ្សាច់ហ្នឹងយើងគ្រាន់ថាឲ្យវាជួយដំបងបន្តិចណាជួយក្នុងការរកចំណុចចម្រោក្នុងជួយវាឲ្យវាហ្នឹងតែយើងដាក់ទៅឲ្យវាហ្នឹងហ្នឹងទៅចឹងយើងអាចដកវាចេញបានមានន័យថានឹងវាដូចជាដូចតែជំនួយសម្រាប់ឲ្យវាមានហ្នឹងចឹងណាតែយើងអាចដកវាចេញទៅវានៅតែមានលំនឹងដដែលចឹងខ្ញុំឆ្ងល់កែវវានឹងដូចថាណាហ្នឹងដូចថាអីចឹងយើងនេះពីលំនឹងណាបាទពីលំនឹងយល់ថាកែវនេះវាមានទីប្រជុំនឹងរបស់វាមួយនៅក្នុងកែវនៅក្នុងកែវហ្មងនៅក្នុងកែវទីប្រជុំនឹងរបស់វាហើយដែលយើងដាក់ទឹកនេះគឺដើម្បីបើចុះទីតំនឹងរបស់វាចុះទីប្រជុំតំនឹងរបស់វាឲ្យនៅឲ្យនៅទៀតបន្តិចអូទៀតបន្តិចដើម្បីរក្សាតំនឹងរបស់វាអាចឲ្យមានលំនឹងបាទហើយបើសិនណាយើងអត់ដាក់ទឹកទេទីប្រជុំតំនឹងរបស់វាអាចនៅខ្ពស់ចឹងទៅយើងពិបាកនឹងធ្វើឲ្យមានលំនឹងអូចឹងទឹកនឹងមានសារៈសំខាន់ចឹងចឹងលំនឹងហ្នឹងយើងអាចប៉ះឲ្យបានហ៎អត់បានទេគេថាប៉ះបន្តិចគឺវាវល់មកវាវល់អូវាវល់នេះចំណុចត្រូវអញ្ចឹងអឺវាកាមានកម្លាំងមួយណាដូចតំនឹងរបស់ទឹកហ្នឹងតំនឹងរបស់ទឹកហើយនឹងកាយហ្នឹងកាលណាទឹះនៃតំនឹងហ្នឹងវាមិនកាត់តាមចំណុចត្រខាងបាតហ្នឹងទេបាទគឺវាអត់មានលំនឹងដូចដួលវាដួលតែម្ដងចាលំនឹងនេះគេហៅថាលំនឹងមិនទប់ទេតំនឹងកាលណាប៉ះបន្តិចក៏វាធ្វើឲ្យអាតម្រររបស់តំនឹងរបស់កាយហើយទឹកហ្នឹងវាងាកខុសពី
ចំណុចត្ររបស់វាខុសពីចំណុចតម្រងអញ្ចឹងកែវហ្នឹងវាឈោបានដោយសារតែយើងមើលទីប្រជុំមុនវាទៅកាត់តាមចំណុចតម្រងតែម្ដងចាអូអញ្ចឹងបើវាងាកបន្តិចងាកបន្តិចអត់បានទេព្រោះតែម្ដងអញ្ចឹងវាអាចមើលគូអានយឺមើលខ្ញុំសាកគូកែវហ្នឹងមួយមើលគូកែវមួយគូកែវមានទឹកណាបាទបាទមានប្រកាច្បាស់ណានេះចាត់ទុកអត់ទឹកហ្នឹងណាអាទឹកអញ្ចឹងទីជុំគាត់ហ្នឹងគេគូនេះខ្លាំងតក់មួយមកខ្លាំងតក់បន្ទាត់ណានេះគិតថាទីប្រជុំនឹងនៅធម្មតាទីប្រជុំនឹងរបស់ទឹកហើយនឹងកាយហ្នឹងខ្ញុំគិតថាហើយនៅកន្លែងនេះនៅព្រោះទីប្រជុំនឹងរបស់វាគឺនៅម្ដងទៅនេះណាអូមកថាវានៅទីទាំងហ្នឹងណាចាហ្នឹងទីប្រជុំនឹងអញ្ចឹងទីប្រជុំនឹងវាបង្កើតបានទៅជាវិកតទម្ងន់មួយអញ្ចឹងណាបាទថាវិកតទម្ងន់កាត់តាមនេះទៅនេះមិញបាទបាទយ៉ាងណានេះគឺទីប្រជុំទម្ងន់របស់វាអញ្ចឹងអានេះគឺទម្ងន់តែ W អាទម្ងន់ណាវិញតែទម្ងន់ហើយជាសេអីណាគូសេហ៎សេនេះគឺនៅត្រង់នេះណាគឺនៅត្រង់ចំណុចហ្នឹងគឺទីប្រជុំទម្ងន់របស់កាយហើយនឹងទឹកណាចូលចំណុចតម្រងកាយហើយគេមានចំណុចត្រនេះនេះចំណុចត្រនេះតប់នេះក៏មានអំពើទៅលើកែនឹងដែរណាតែចំណុចត្រហ្នឹងគឺកាត់តាមទីជំនួនវិញណាកាត់ណាចានេះគឺប្រតិកម្មនេះតប់ចានេះចំណុចរបស់វាគឺត្រង់កន្លែងហ្នឹងគឺយើងថាចំណុចអូចាស់អញ្ចឹងយើងឃើញថាទោះជាអានេះអែអែរបស់ប្រតិកម្មប្រតិកម្មរបស់ຕົកមានអំពើទៅលើកាយចឹងអែរហើយនឹង W នេះវាស្មានគេរត់កាត់កាត់ទៅតាមចំណុចតម្រនេះអូកាត់តាមចំណុចតម្រអញ្ចឹងកាលណាកម្លាំងនឹងដែលកាត់ទៅតាមចំណុចតម្រហ្នឹងគឺបានធ្វើឲ្យវាមានលំនឹងមានលំនឹងអូអញ្ចឹងបើយើងប៉ះបន្តិចបើប៉ះបន្តិចគឺសេនេះវាផុតតែហ្នឹងហ៎ប៉ះបន្តិចអានេះអាសេនេះងាកមកដែរអញ្ចឹងវាអាចខុសអូណាវាអាចងាកខុសពីចំណុចត្រចំណុចត្រអូនេះគឺអាចកាត់ឲ្យមានចំណានរង្វិលអញ្ចឹងធ្វើឲ្យកាយនេះរលំបានអញ្ចឹងបានលំនឹងគេហៅលំនឹងមិនសុខអាអញ្ចឹងលំនឹងនេះយើងអត់អាចប៉ះវាបានទេគេលំនឹងមិនសុខបាទបាទចឹងអ្នកគ្រូពេលដែលអ្នកគ្រូឈរអ្នកគ្រូគិតថាទីប្រជុំជំនុំអ្នកគ្រូនៅកន្លែងណាណាឈរត្រង់ចឹងហ៎បាទឈរត្រង់ភ្លឹងចឹងខ្ញុំគិតថាទីប្រជុំជំនុំខ្លួនខ្ញុំនៅធំផ្សិតនៅធំផ្សិតមកចាជួអ៊ំម៉ាណាអ្នកគ្រូអោនទៅមុខចឹងមិនដែរអ្នកគ្រូធ្វើមកអោនទៅចឹងហ៎បាទវាចង់ដួលគ្រូខ្ញុំបើខ្ញុំអោនចឹងទីប្រជុំជំនុំខ្ញុំត្រូវមកមុខចាខិតមកមុខមកមុខអ្នកគ្រូចាបាទតែមិនមែនទេបើអ្នកគ្រូអោនហើយនឹងអ្នកគ្រូឈរនេះទីប្រជុំជំនុំវានៅកន្លែងណាដែរអ្នកគ្រូណា
តែគាត់ថាចំណុចចម្រោះវាខុសគ្នាចាហ៎ទីពេលយើងឈរអញ្ចឹងចំណុចចម្រោះវានៅមាននៅថ្ងចុះតែហ្នឹងអញ្ចឹងហ៎ទៅអោចំណុចចម្រោះវាត្រូវខិតទៅមុខតិចហ៎ចាខិតទៅមុខគេតិចហ៎ចាចាអញ្ចឹងទីខ្លួនមុនវានៅតែកន្លែងដដែលទេហ៎ចាយល់អត់យល់អញ្ចឹងអ្នកគ្រូគិតថាប្រហែលថាខ្ញុំមានជាគុំនេះមួយណាចាខ្ញុំចង់ឲ្យអ្នកគ្រូយកអង្គុយលទ្ធិគុំអូចាយកចំហអ្នកគ្រូមកធ្វើឲ្យជាគុំនេះដួលអ្នកគ្រូគិតថាអាចធ្វើបានទេមែនទេចង់និយាយថាចង់និយាយថាខ្ញុំយកជាគុំនេះដាក់នៅដីហ្នឹងណាចាដាក់នៅដីដែលខ្ញុំឲ្យអ្នកគ្រូហ្នឹងមានដៃមហាត់ហ្នឹងមហាត់ហ្នឹងផើមហាត់នេះបាទឲ្យថ្ងហ្មងហើយដាក់ជាគុំនៅមុខនេះចាមុខនេះណាចាហើយខ្ញុំឲ្យអ្នកគ្រូលិទ្ធិគុំចង់មកកន្លែងជួយដៃនេះហើយបុរសក៏ធ្វើបានស្ត្រីក៏ធ្វើបានបាទបុរសក៏ធ្វើបានស្ត្រីក៏ធ្វើបានដែរតែមិនដឹងគេជាគុំនេះដួលឬក៏មិនដួលទេខ្ញុំគិតថាដួលទាំងពីរហ្នឹងព្រោះអីបុរសស្ត្រីអាចធ្វើបានដូចគ្នាអាហ្នឹងវាតាក់ទងជាមួយនឹងអីគេនេះគ្រូតាក់ទងជាមួយនឹងទីប្រជុំក្នុងហ្នឹងដែរចាណាអញ្ចឹងគេគ្រូសាក់លងធ្វើមកបានយើងអាចបកស្រាយបានវាតែបុរសស្ត្រីហ្នឹងណាអាចធ្វើជាគុំដួលហើយបាទគេធ្វើសាក់ណាអញ្ចឹងគេគ្រូដាក់មហាត់ទៅឥឡូវខ្ញុំវត្តធ្វើផ្សាយនេះណាលៀតដៃអស់ហ្នឹងណាបាទលៀតដៃអស់ខ្ញុំដាក់ជើងគូនៅកន្លែងហ្នឹងចឹងហ៎បាទហើយខ្ញុំត្រូវធ្វើមកទៀតឯគុំនេះគូត្រូវដាក់ឲ្យចំខ្សែនេះគូគួយដៃវិញហ្នឹងណាចាបាទហើយគូព្យាយាមយកដៃដៃខ្ញុំនេះដាក់ក្រោយដាក់ក្រោយដៃអូដៃទៅក្រោយវិញទៅក្រោយណាហើយព្យាយាមយកចំហ្នឹងគូយកទៅប៉ះជើងគូនេះដួលតែម្ដងណាចឹងហ៎បាទមកហើយគាត់ធ្វើបានចាត់ទុកតែគ្រូខ្លាំងហ្នឹងទៅវិញនេះគ្រូគាត់ធ្វើបានណាខ្ញុំអាចធ្វើបានដែរខ្ញុំសាក់ល្បងវិញណាហ្នឹងហើយឥឡូវគ្រូធ្វើម្ដងមួយខ្ញុំគិតថាខ្ញុំធ្វើបានហ្នឹងមែនទេហ៎ហ៎ឥឡូវដៃគ្រូវិញជាងខ្ញុំវិញមហាគ្នាចាថ្មីថ្មីចាំថ្មីទៀតបាទថ្មីលោកគ្រូវាបានខ្ញុំធ្វើបានចឹងហេតុអីបានបរោះមិនអាចធ្វើបានលោកគ្រូនៅគិតមើលបរោះរបស់យើងស្មាធំអូស្មាគ្រូឃើញស្មាធំហ៎ចាដល់ដល់ស្ត្រីគ្រូឃើញស្មាគ្រូទូចណាចាចឹងទីប្រជុំងន់របស់បរោះហើយនៅស្ត្រីខុសគ្នាអំពីនឹងណាចាបាទអញ្ចឹងមកស្មាធំទីជួនងួនវាក៏អាចខិតឡើងមកលើដែរហ្នឹងណាចាចាអញ្ចឹងបើយើងអោនទៅទីជួនងួននៅលើអញ្ចឹងអញ្ចឹងបើយើងធ្វើចំណោកាយចុះទៅវាអាចខុសពីចំណុចចម្រោចាដល់ខុសពីចំណុចចម្រោវាអាចធ្វើឲ្យដួលដូចចង់ច្រាំងទៅមុខបាទចង់ទៅមុខដួលតែបុណ្យនារីវិញតាគៀកនឹងមានតាគៀកធំចឹងអញ្ចឹងទីជួនងួនវាខិតចុះក្រោមវានៅក្រោមហ្នឹងណាចាអញ្ចឹងពេលយើងធ្វើចំណោកាយទីជួនងួនទៅវាមាននៅមាននៅគៀកគៀកនឹងបាត់ទម្រោនៅក្នុងបាត់ទម្រោចាអញ្ចឹងគឺឲ្យស្ត្រីអាចធ្វើអានឹងដូចបានអូអញ្ចឹងពេលព្រោះអីពេលខ្ញុំអោនទៅខ្ញុំមិនមានអារម្មណ៍ថាដូចចង់ដួលទេណាបាទធម្មតាស្មាណាគ្រូទូចចាអញ្ចឹងទីងួនងួនវាហិតចុះក្រោមដល់បរោះទីជុំងួនវាហិតឡើងទៅលើចាហ៎អញ្ចឹងវាខុសគ្នាតោះណាអញ្ចឹងបរោះស្ត្រីមានទីជុំងួនខុសគ្នាទីជុំងួនខុសគ្នាបាទ
បាទលោកគ្រូឥឡូវនេះខ្ញុំមានពេញប៉ុង3ហើយខ្ញុំទម្លាក់នៅលើថាសនេះបាទលោកគ្រូសង្កេតឃើញថាតើពេញប៉ុងទាំង3នេះមានលំនឹងយ៉ាងដូចម្តេចដែរបាទខ្ញុំឃើញវារមៀលថាវាលំនឹងរបស់វាដូចជាមិននៅនឹងខ្លាំងហ្នឹងណាមិននៅចឹងថាព្រោះណាយើងវាខ្យល់អីតិចទៅវាអាចបាទវាអាចរមៀលចេញទៅទីតាំងផ្សេងអញ្ចឹងលោកគ្រូមានអ្វីដើម្បីជួយធ្វើឲ្យពីងប៉ុងនេះមានលំនឹងបាទមានតាធ្វើឲ្យវាធ្ងន់បន្តិចធ្វើឲ្យវាធ្ងន់បន្តិចពីងប៉ុងវាស្រាលបាទហើយវាធ្ងន់បន្តិចទៅគេដាក់អីនៅក្នុងនឹងទៅវាអាចនឹងជាងនឹងបាទបាទអញ្ចឹងឥឡូវខ្ញុំមានពិសោធន៍បាទពិសោធន៍មួយនឹងបង្ហាញលោកគ្រូហើយខ្ញុំនឹងបង្កើតចំណល់បាទសួរលោកគ្រូបាទលោកគ្រូចាំសង្កេតមើលលោកគ្រូទស្សន៍ទាយមើលតើពេញប៉ុងទាំងពីរវានឹងបះឡើងទាំងពីរឬក៏យ៉ាងដូចម្តេចពេញប៉ុងនឹងអត់បះឯងអត់បះទាំងពីរអត់បះទាំងពីរបាទបាទបាទលោកគ្រូសង្កេតឃើញហើយមានមួយបះមានមួយអត់បះបានមួយបះមួយអត់បះហ្នឹងបាទវាមានស្អីខ្លះនៅក្នុងហ្នឹងបាទអញ្ចឹងលោកគ្រូបាននិយាយបាញ់មាញ់ថាដើម្បីឲ្យមានលំនឹងលុះត្រាតែបន្ថែមនៅបាទទម្ងន់ក្នុងពេញប៉ុងនេះបាទអញ្ចឹងប្រហែលជាផ្នែកនេះពេញប៉ុងមួយនេះដែលបះឡើងប្រហែលជាបន្ថែមខ្លួនទម្ងន់ថែមទៀតហើយអញ្ចឹងបាទអញ្ចឹងលោកគ្រូមើលសង្កេតមើលនេះជាពេញប៉ុងមួយហ្នឹងបាទអញ្ចឹងគឺមានថែមនៅដីឥដ្ឋអូនៅក្នុងហ្នឹងដាក់ដីឥដ្ឋនៅក្នុងហ្នឹងបាទដីឥដ្ឋនៅក្នុងហ្នឹងហើយម្ខាងទៀតយើងចោះប្រហោងនឹងដាក់ទុយោបឺតហើយយើងបិទហើយយើងប្រើកាវ5រុពីបិទជុំវិញបន្ទាប់មកយើងធ្វើពិសោធន៍យើងនឹងអាចឃើញលទ្ធផលដូចពេញប៉ុងនេះបាទអញ្ចឹងខ្ញុំសួរថាមូលហេតុអីបានជាពេញប៉ុងនឹងវាអាចងើបឈរអាចពេញប៉ុងមួយទៀតនេះវាមិនងើបឈរនេះប្រហែលជានៅខាងក្នុងយើងដាក់ដែកឥដ្ឋហ្នឹងបាទវាធ្ងន់បាទវាធ្ងន់ទៅធ្វើឲ្យវាងើបឡើងបាទអាខាងលើនេះស្រាលបាទតែព្រោះអានេះវានេះមានអីនៅក្នុងហ្នឹងបាទអរនេះមានដូចថានៅខាងចុងនេះវាធ្ងន់ជាងបាទវាអត់អាចងើបរួចអញ្ចឹងគ្រូអាចកំណត់ថាតើទីប្រជុំទម្ងន់វាអាចនៅទីតាំងណាមួយចំពោះពេញប៉ុងនេះទីប្រជុំទម្ងន់នៅខាងកតិវានៅខាងក្នុងនៅខាងក្នុងពេញប៉ុងហ្នឹងបាទបើជាពេញប៉ុងតែមួយវានៅខាងក្នុងហើយនៅចំកណ្ដាលបើចំកណ្ដាលអត់មានទីយុអាពងបើកនេះបាទអត់មានដៃគោទៀតហើយដល់មានអាពងបើកនេះហើយមានដាក់ស្អីនៅក្នុងហ្នឹងទៀតទៅខ្ញុំគិតថាទីប្រជុំទម្ងន់នេះវាខិតឡើងលើនេះខិតឡើងលើបាទខាងលើទៀតហើយចុះផ្នែកនេះវិញលោកគ្រូគិតយ៉ាងម៉េចដែរចំពោះអានេះដែលយើងដាក់ដីឥដ្ឋនៅខាងក្នុងចឹងវាដូចជាទីប្រជុំទម្ងន់វាចុះមកក្រោមចុះមកក្រោមបាទអញ្ចឹងនៅពេលដែលអង្គធាតុមួយមានលំនឹងសុបលុះត្រាតែយ៉ាងដូចម្តេចគ្រូអាចសន្និដ្ឋានបានទេខ្ញុំគិតថាប្រហែលជាយើងធ្វើម៉េចឲ្យទីប្រជុំទម្ងន់នឹងទៅនៅក្រមហ្នឹងបានអាចឲ្យវាសុបបានបាទនៅក្រមឬក៏នៅក្បែរនឹងបាទ
បាទតម្រូវអញ្ចឹងណាបាទបាទព្រោះអានេះកាលណាយើងដាក់ទេទីប្រជុំនឹងមាននៅខ្ពស់វាដាក់ទេវាអត់នឹងវាក្លាប់បាទវាក្លាប់បាទអញ្ចឹងនៅក្នុងលោកគ្រូអាចគូសបង្ហាញតកតងនឹងទីប្រជុំតង្គន់របស់ពេញប៉ុងនេះនៅពេលឈរត្រង់និងនៅពេលដួលបានទេខ្ញុំដោយអត់គូកាទេឥឡូវខ្ញុំសូមបង្ហាញតែម្ដងបាទអញ្ចឹងនេះជារូបពេញប៉ុងនៅពេលដែលវាឈរត្រង់បាទឈរត្រង់បាទអញ្ចឹងក្នុងពេញប៉ុងនេះគឺយើងបានដាក់នៅដីឥដ្ឋមួយដុំបាទដីឥដ្ឋមួយដុំប្រសិនពេញប៉ុងតែមូលដែលយើងមិនបានដាក់ដីឥដ្ឋនោះទីប្រជុំទម្ងន់វាពិតជានៅត្រង់ផ្ចិតនៃស្វែនេះចិត្តអញ្ចឹងផ្ចិតនៃស្វែនេះដោយស្វែនេះជាស្វែប្រហោងក្នុងអញ្ចឹងវាស្ថិតនៅក្នុងលំហផ្ចិតរបស់វាហ្នឹងបាទប៉ុន្តែដោយសារតែយើងបិទដីឥដ្ឋអញ្ចឹងទីប្រជុំទម្ងន់របស់វាគឺប្រែប្រួលប្រែប្រួលបាទអញ្ចឹងទីប្រជុំទម្ងន់របស់វានៅត្រង់នេះមកគៀកនឹងបាទតម្រោអញ្ចឹងដោយសារតែបាទតម្រោនេះវាបាទបាទតម្រោនេះគឺជាធ្នូរៀងដូចធ្នូអញ្ចឹងចំណុចតម្រោរបស់វាក៏ជាចំណុចដែរណាតម្រោរបស់វាគឺជាចំណុចបាទជាចំណុចដែលប៉ះនឹងបន្ទាត់នឹងប៉ះបន្ទាត់នឹងអញ្ចឹងខ្ញុំតាំងចំណុចអូបាទនៅពេលហ្នឹងក៏មានប្រតិកម្មទៅវិញដែរត្រង់ចំណុចចម្រោនេះអែបាទអែបាទអញ្ចឹងយើងឃើញនៅពេលដែលមានដំណឹងគឺយើងឃើញកម្ពស់ទីប្រជុំទម្ងន់សេរបស់វាយ៉ាងម៉េចលោកគ្រូវាកម្ពស់ខៀងចំណុចចម្រោបាទតិចតិចបាទតិចបាទអញ្ចឹងមានមូលហេតុដែលត្រូវបកស្រាយខ្ញុំផ្អៀងវាម្ដងស្រាប់តែវាងើបបះឡើងវិញតាមមូលហេតុអីហ្នឹងគាត់ថាវាមានកម្លាំងអីមួយតែខ្ញុំអត់ដឹងកម្លាំងអីបាទបាទអូដែលធ្វើឲ្យវាងើបឡើងវិញបាទអញ្ចឹងលោកគ្រូបានដឹងអំពីមោម៉ងនៃកម្លាំងបង្វិលទេបាទតើវាស្មើអីគុណនឹងអីអាមោម៉ងនៃកម្លាំងគឺស្មើនឹងកម្លាំងគុណនឹងគេហៅដៃខ្នោះបាទដៃខ្នោះបាទបាទអញ្ចឹងខ្ញុំគូសរូបតាក់តងនឹងពេញប៉ុងដែលដួលនេះដួលនេះប៉ុន្តែវាងើបឡើងវិញអោលោកគ្រូបាទនេះគឺពេញប៉ុងដែលខ្ញុំបាទផ្អៀងវាបាទផ្អៀងវាអញ្ចឹងនៅពេលហ្នឹងចំណុចតម្រោគឺមានការផ្លាស់ប្ដូរគឺអានេះគឺជាផ្ទៃដែលវាប៉ះអញ្ចឹងចំណុចតម្រោនៅត្រង់នេះអូនៅត្រង់នេះបាទបាទចំណុចអូគឺនៅត្រង់នេះអញ្ចឹងអានេះគឺជាទីតាំងដែលយើងបាត់ដីឥដ្ឋអញ្ចឹងទីប្រជុំទម្ងន់សេរបស់វាគឺនៅត្រង់ទីតាំងដដែលគឺទីតាំងនេះដុបដវេប៉ុន្តែគ្រាន់ថានៅពេលដែលយើងផ្អៀងចេះគឺកម្ពស់ទីប្រជុំទម្ងន់របស់វាកើនឡើងបាទនៅពេលហ្នឹងស្រាប់តែយើងដកដៃចេញវាបាស់មកវិញដោយសារអីដោយសារតែមានមោម៉ងនៃកម្លាំងបង្វិលមួយដែលមានទិសដៅតាមនេះអញ្ចឹងមោម៉ងនៃកម្លាំងបង្វិលហ្នឹងគឺដោយសារអីអញ្ចឹងបើយើងបន្លាយចំណុចចម្រោទៅបាទប្រវែងនេះគឺគេហៅថាប្រវែងដៃខ្នោះវាកែងបាទកែងអញ្ចឹង1គុណនឹង1 sin alpha យើង90អញ្ចឹង1
ចឹងពេលហ្នឹងមោម៉ងនេះហើយនេះដុកដវេគុណនឹងដេនេះហើយដែលស្មើនឹងអមហើយវាធ្វើឲ្យវាផ្លាស់ទីតាមទិសដៅនេះអញ្ចឹងនៅពេលដែលវាដួលអញ្ចេះវាមានមោម៉ងមួយបាទមោម៉ងនេះដែលវាទាញបាតពេញប៉ុងនេះឲ្យមកទីតាំងឈរវិញបាទទីតាំងដើមវិញបាទលោកគ្រូអាចចាប់បានទេត្រង់ចំណុចហ្នឹងបាទអញ្ចឹងយើងថាអានេះវាមានមោម៉ងមកដែលធ្វើឲ្យវាត្រឡប់មកវិញដើមបាទបាទអញ្ចឹងវាដូចជាមួយអាបាទរូបមន្តនេះរូបមន្តនេះដែរយើងបានសិក្សាយ៉ាងល្អមកបាទអញ្ចឹងអរគុណបាទចាំថ្ងៃនេះធ្វើពិសោធន៍ពីអីមានកំពុងមានម៉ែតមានអីផងបាទអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់ពិសោធន៍អំពីលំនឹងម៉ែតលំនឹងម៉ែតបាទលំនឹងម៉ែតលំនឹងម៉ែតមិនដែរលោកលំនឹងម៉ែតមកថាធ្វើឲ្យម៉ែតហ្នឹងវានឹងនឹងលោកអឺមកបានថាលោកគ្រូយកមកដាក់លើដៃវិញនឹងស្កល់ហ្នឹងយកវិញឃើញលុងឃើញលុងដាក់ទៅឲ្យនៅហ្នឹងបាទគេរកកន្លែងដៃវានៅហ្នឹងមករកកន្លែងទៅវានៅហ្នឹងដាក់ទៅវានឹងដាក់ទៅគឺជាទីប្រជុំងួនវិញអញ្ចឹងអូបើតាមខ្ញុំប្រហែលជាលោកអាចរកបានអាចរកបានមកបានលោកសាក់ការស្មាលនោះខ្ញុំថានៅចំកដាលស្មាលចំកដាលឯម្ដងចាអញ្ចឹងគ្រូមើលកន្លែងណាកដាលស្មាលស្មាលយកមកតែយើងដាក់ថាដាក់នឹងអញ្ចឹងយើងដាក់អានេះអីហ្នឹងដាក់មើលតែវានៅនឹងអត់អូណ៎អូវាបាក់រកដែរបាក់ហូនដែរគ្រូតែលោកបាក់មានវិធីរកអាចណេះកដាហ្នឹងមានវិធីរកអាហ្នឹងដល់យើងយកម៉ែតមកវាស់ដាក់ពឹបពឹបមកចំកដាលម៉ែតវាស់យើងមានម៉ែតបាទយើងយកអាម៉ែតយើងម៉ែតនេះក៏បានវាស់ដាក់ចំកដាលតែអូម៉ាថាយើងអត់មានម៉ែតហ្នឹងទេអត់មានម៉ែតបាទអត់មានអត់មានម៉ែតមានតែស្មាណាខ្ញុំថាស្មាស្មាណាកដាលអញ្ចឹងហ្មងណាអញ្ចឹងមើលខ្ញុំធ្វើឲ្យមើលណាគឺមានបាទគ្រូធ្វើម៉េចបានរកកន្លែងកដាលហ្នឹងគេយាមរកយកកដាលហ្នឹងណាបាទខ្ញុំដាក់កំពង់នៅលើដៃអញ្ចឹងអូខេអញ្ចឹងដៃខ្ញុំនៅនឹងនេះនៅនឹងបាទខ្ញុំកិលដៃនេះជាយាមកិលដៃនេះកិលដៃនោះបាទជាយាមកិលវាណាណាអញ្ចឹងមួយណាចំកដាលឥឡូវលោកដាក់ធ្វើឲ្យនឹងវិញនឹងនឹងនឹងរបស់គេមែនបាទនឹងនឹងប៉ុន្តែលោកថាអត់អង្កិលដៃខ្ញុំមើលទៅដូចអត់ជឿថាអត់អង្កិលទេដៃនេះដៃឆ្វេងលោកគ្រូព្រោះឃើញដៃខ្ញុំនៅចុងនេះតែឥឡូវមិននៅចំកដាលអញ្ចឹងពេលខ្ញុំអង្កិលដៃនេះទៅគ្រូណាពេលខ្ញុំអង្កិលដៃនេះទៅខាងនេះវាធ្ងន់នេះមិនញ៉ាំខ្ញុំឃើញធ្ងន់ទេអញ្ចឹងពេលធ្ងន់កម្លាំងកកិតដៃនេះវាខ្លាំងអូខ្លាំងហ្នឹងដល់កម្លាំងកកិតខ្លាំងអញ្ចឹងទៅយូរនេះវាត្រូវផ្លាស់ទីហើយផ្លាស់ទីដៃនេះទៅរុញមកណាវិញទៅមិនឲ្យកម្លាំងធ្ងន់ខាងនេះខាងនេះស្មើគ្នាវិញអូអាខាងនេះស្រាលជាងខាងនេះស្រាលជាងខាងនេះអញ្ចឹងអាហាងធ្ងន់វាទៅរុញទៅខាងស្រាលហើយទៅយូរហ្នឹងទៅយូរវាទៅរុញទៅខាងស្រាលអញ្ចឹងគ្រូពេលទៅយូររុញគ្រូមើលទៅឃើញដៃនេះចូលនេះដៃឈោងមកអញ្ចឹងណាបាទដល់អានេះជាចូលទៅទៀតអានេះធ្ងន់ជាងទៀតអានេះធ្ងន់ជាងទៀតអញ្ចឹងវារុញទៅយូរទៅទៀតណាហើយរុញទៅយូរទៅទៀតណាអញ្ចឹងអាហ្នឹងដោយសារកកិតដែរបាទកម្លាំងកកិតវាខ្លាំងកកិតបាទអញ្ចឹងដល់មកដល់ចំកន្លែងកណ្ដាលនេះពុបអាហ្នឹងគេហៅថាទីប្រជុំធ្ងន់វាហ្នឹងណាចំតែកកណ្ដាលតែម្ដងអញ្ចឹងកណ្ដាលគេជឿថាចំតែកកណ្ដាលហ្នឹងទៅ
ជាញ៉ាំចាំវែកដាទៅគ្រូដាក់ធ្វើឲ្យមានលំនឹងដូចមិញមិញគ្រូដាក់ទៅមានលំនឹងហើយញ៉ោតែគ្រូជឿថានេះចាំវែកដាឡើយគ្រូស្មានមិនទៅជឿហេបើតាមស្មានថាជាចាំដែរវែកដាមកគ្រូចង់ដឹងច្បាស់គ្រូធ្វើម៉ែតវិញទៅណាម៉ែតបាទអានេះម៉ែតអីមានខ្នាតក្រឹមត្រូវណាអានេះវាមានពី0ទៅដល់ណែ0ទៅដល់50 50អញ្ចឹងគ្រូសាកធ្វើមើលតាមពេលដែលគ្រូកលហ្នឹងទៅដល់ចំចំវែកដាឡើយតែយើងកើតតែដៃមួយមកកើតតែដៃមួយបានដៃនោះវាគង់មកម៉ៅតែឯងហ៎ម៉ៅអឺគង់យ៉ាងដល់តែម៉ៅនោះវាចំពាក់កណ្ដាលអឺនេះចំពាក់កណ្ដាលមែនចំណុច25បាទខ្ញុំកាលចំ25ចំណុច25អញ្ចឹងអញ្ចឹងអាហ្នឹងវិធីរស់ទីជំនួយប្រជុំតងន់ដោយអត់មានម៉ាច់ពោះបាទអឺចឹងនេះចាំចំណុច25វាចំណុចកណ្ដាលនៃបន្ទាត់ហ្នឹងណាចំណុចកណ្ដាលនៃបន្ទាត់តែម្ដងណាចឹងខ្ញុំចេះវិធីរកទីប្រជុំតងន់របស់ម៉ាច់ម៉ាច់មួយបានហើយបាទបាទមែនគ្រូមានសាដែរឃើញមានកង់ឡានមានឈើដុំឈើអីចឹងផងខ្ញុំចង់ពិសោធន៍ឲ្យលោកគ្រូដឹងថាតើកង់អាចឡើងផ្លង់គេបានដែរឬទេកង់ឡើងផ្លង់គេបានបាទអញ្ចឹងលោកគ្រូសង្កេតឃើញណាតើបន្ទះក្តារហើយនឹងកំណល់ឈើនេះវាបង្កើតបានជាផ្លង់យ៉ាងដូចម្លេចដែរនេះជាផ្លង់ទេមួយបាទផ្លង់ទេមួយអញ្ចឹងលោកគ្រូសាកយកអង្គធាតុរៀងជាស៊ីឡាំងរបស់យើងនេះដាក់លើប្លង់ទេមើលតើវារមៀលឡើងឲ្យមានរមៀលឡើងឯងអាមៀលចុះដាក់ឲ្យរមៀលចុះឲ្យរមៀលចុះហើយបាទអឺប្រកាសឲ្យរមៀលចុះបាទបើចុះអង្គធាតុផ្សេងផ្សេងតាមពិតប្រហែលជាដូចគ្នាព្រោះអានឹងវាមូលដូចគ្នាវាអាចរមៀលបានដូចគ្នាបាទអញ្ចឹងលោកគ្រូធ្វើឲ្យបានណាចំនួន4អង្គធាតុបាទនេះអាតូចនេះក៏ដូចគ្នាដែរព្រោះវាមូលអញ្ចឹងវាត្រូវតែរមៀលឡើងអះចុះក្រោមអញ្ចឹងបាទបាទបាទអានេះគឺអញ្ចឹងណាប្រហោងដូចគ្នាមួយនេះដែរបាទបាទអញ្ចឹងអាចសន្និដ្ឋានបានថាអង្គធាតុគឺទាំងអស់នេះគឺវារមៀលពីបាទពីកន្លែងខ្ពស់មកកន្លែងទាបបាទអញ្ចឹងតើអង្គធាតុនេះអាចបាទធ្វើឲ្យវារមៀលឡើងលើបានដែរទេគូអីមានឡើងលើគេវិញបាទបានបាទបានហើយបាទឥឡូវលោកគ្រូពមៀលវាឥឡូវអូចាប់ពមៀលវាយើងពមៀលចេះទេឡើងលើអូអត់បានទេខ្ញុំឲ្យលោកគ្រូដាក់អង្គធាតុលើហ្នឹងហើយឲ្យវារមៀលអូឲ្យមានលម្អឿនដើមវាគឺសូមបាទបាទប្រឡែងដូចមិញអញ្ចឹងដូចមិញដូចជាមិនអាយទេព្រោះនេះវាមូលដូចតានេះដែរអញ្ចឹងចាំមើលខ្ញុំសាកពិសោធន៍ឲ្យលោកគ្រូមើលតើវាអាចឡើងបានឬក៏មិនបានបាទឬមើលណាមើលអញបាទនេះគឺគូចម្លែកផ្សេងផ្សេងដាក់ទៅគឺរមៀលចុះហើយអង្គធាតុនេះដាក់ទៅគឺប្រហោងក្នុងតាន់ក៏វារមៀលចុះក្រោមណាចុះអានឹងមិនបានចឹងគ្រូបាទអញ្ចឹងគ្រូសង្កេតមើលតែគ្រូមានអីវីតាមីនអីបាទអញ្ចឹងខ្ញុំបាទគ្រូសង្កេតឃើញទេអូគ្រូមានបកប់អីនៅក្នុងនឹងអញ្ចឹងបានអញ្ចឹងបាទអានេះគ្រូដូចឆ្នះដែរអូបាទអញ្ចឹងមកខ្ញុំនិយាយតែឆ្នល់ស្មានគ្រូមានវេទមន្តអីបាទអញ្ចឹង
លោកគ្រូមានឆ្ងល់ទេថាបុព្វហេតុអីបែរធ្វើឲ្យមានកម្លាំងបង្វល់មកខាងនេះវិញឡើងផងទេវិញអីប្រហែលជាអាដុំដែលយើងដាក់ហ្នឹងឯងអាដុំហ្នឹងវាដល់ដាក់ទៅដូចជាវាជួយកម្លាំងនឹងឲ្យវិលឡើងទៅលើមិនឯងខ្ញុំមិនស្អីច្បាស់ដែរហ្នឹងបាទអញ្ចឹងនៅពេលតែយើងដាក់មកខាងនេះយើងសង្កេតឃើញដុំនេះបាទទីប្រជុំទម្ងន់របស់ដុំនេះគឺវាស្ថិតនៅផ្នែកខាងបាទយើងមើលពីមុខមកគឺស្ថិតនៅផ្នែកខាងឆ្វេងអញ្ចឹងទីប្រជុំទម្ងន់នេះវាឃ្លាតឆ្ងាយពីចំណុចចាប់ចំណុចជំរៅបាទអញ្ចឹងវាបង្កើតបានប្រវែងដៃខ្នងមួយធៀបនឹងទិសនៃអូបាទទិសនៃទីប្រជុំទម្ងន់អញ្ចឹងវាមានមោម៉ងមួយដែលទាញមោម៉ងនោះគឺជាមោម៉ងនៃទម្ងន់នេះឯងបាទបាទដែលទាញបានអាចវិលបានបាទឲ្យវាវិលតាមទិសដៅនេះបាទអញ្ចឹងគ្រូសាកធ្វើវិសោធន៍ខ្លួនឯងទៅមើលគេដោយសារថាកាលណាយើងដាក់នឹងទៅវាធ្វើឲ្យទីប្រជុំទម្ងន់វាមានធំខាត់ឡើងលើតិចណាបាទបាទខាត់ឡើងលើអញ្ចឹងអាតម្រោនៃទីប្រជុំទម្ងន់ហ្នឹងវាខុសពីតម្រោនៃអាវាខុសពីទិសចាប់បាទបាទនៅចាប់កន្លែងប៉ះដែលទៅនឹងខ្លាំងបាទបាទអញ្ចឹងប្រហែលជាដាក់អញ្ចឹងវាបង្កើតឲ្យមានមុំម៉ងបាទមុំម៉ងនៃកម្លាំងពលរបស់ទម្ងន់នេះឯងបាទអញ្ចឹងវាដោយសារបាទប៉ុន្តែបើលោកគ្រូដាក់ឲ្យចំណុចចាប់នេះត្រួតជាមួយតម្រោគឺវាមានចលនាទេអាអានឹងមានលំនឹងមានលំនឹងបាទណាអញ្ចឹងដោយសារតែមុំម៉ងរបស់វានឹងគឺស្មើម៉ាសូនស្មើសូនបាទមុំម៉ងនៃទម្ងន់នឹងគឺស្មើសូនគេពេលដាក់អញ្ចឹងទៅទិសនៃទម្ងន់របស់កង់នឹងវាកាត់ចំណុចត្របានមាននៅនឹងអញ្ចឹងបាទបាទបាទចំណុចចាប់នៃទីប្រជុំជុំទម្ងន់គឺកាត់ត្រង់ចំណុចទុំតម្រោប៉ុន្តែបើខ្ញុំដាក់យ៉ាងដូចនេះបានន័យថាទិសនៃទីប្រជុំទម្ងន់ហើយនឹងចំណុចតម្រោផ្សេងគ្នាអញ្ចឹងវាបង្កើតបានចម្ងាយមួយរវាងចំណុចតម្រោហើយនឹងទិសនៃទម្ងន់អញ្ចឹងវាមានមោម៉ងមួយមានមោម៉ងមួយបាទវាមានមោម៉ងមួយដែរបង្វល់វាឲ្យឡើងបាទបាទជាពិសោធន៍បន្តយើងនៅក្នុងផ្នែកទី6រង្វិលយើងពិសោធន៍អំពីមោម៉ងនិងកម្លាំងមោម៉ងនិងកម្លាំងអញ្ចឹងសម្ភារៈរបស់យើងយើងមានកូនទម្ងន់ដែលមានម៉ាស់រហូតទៅដល់កន្លះគីឡូណោះបាទ500ក្រាមណោះហើយរបារឈើនេះមួយដើម្បីយកមកធ្វើការពិសោធន៍បាទឥឡូវចង់ដឹងសូមកាន់របារឈើនេះមើលឲ្យខ្ញុំកាន់បាទកាន់កន្លែងណាកាន់ក្តាប់ឲ្យជាប់កាន់ខាងចុងនេះណាបាទសាកមើលដាក់ឲ្យជាប់បាទហើយឲ្យនេះរៀបនេះមកហើយខ្ញុំដាក់កូនទម្ងន់មើលយ៉ាងម៉េចដែរគាត់កាន់អញ្ចឹងណាបាទគាត់កាន់អញ្ចឹងបាទហើយមានអីលោកគ្រូអញ្ចឹងបាទតមទៀតខ្ញុំសាកវាទាញញ៉ែបន្តិចអូពេលលោកគ្រូទាញអញ្ចឹងណាបាទខ្ញុំមានអារម្មណ៍ថាខ្ញុំត្រូវបញ្ចេញកម្លាំងនឹងខ្លាំងជាងមុនខ្លាំងប្រែមើលទិញទៀតមើលខ្ញុំអូហត់តាប់ហត់តាអីថាធ្ងន់ណាលោកគ្រូចាហេតុអីពេលមកចិត្តចឹងខ្ញុំមានអារម្មណ៍ថាដូចស្រួលស្រួលកាន់ទៅដល់នៅឆ្ងាយមានអារម្មណ៍ថាពិបាកថាលំបាកចាហើយកាន់តែធ្ងន់ទៅធ្ងន់ទៅកាន់ធ្ងន់ទៅធ្ងន់ទៅហេតុអីមិនចឹងបាទយើងឃើញថាកូនទម្ងន់នេះវានៅដដែលតាណាចាអញ្ចឹងទោះបីជានៅទីនេះក៏កូនទម្ងន់នៅទីនេះក៏កូនទម្ងន់នឹងណាកូនទម្ងន់នឹងទាំងអស់អញ្ចឹងវានៅដដែលទេ
បើកូនកំពុងនៅតែរបស់វានៅលើនៅលើកម្មរបស់ខ្ញុំរៀងពិបាកចឹងណាគ្រូបាទចាសកម្លាំងសកលរបស់កូនទំនួននៅលើរបាឈើយើងហ្នឹងគ្រប់ទីកន្លែងគឺកូនទំនួននឹងឯងគឺមានកម្លាំងសង្កត់ដដែលចាណែអញ្ចឹងនៅពេលដែលយើងដាក់នៅចិត្តចាណែយើងឃើញហើយថាចំណុចនេះណែចាជាកំណល់មួយកន្លែងខ្ញុំចាប់ហ្នឹងកន្លែងចាប់ហ្នឹងនេះកន្លែងនេះដៃណាចាខ្ញុំចាប់ជាកំណល់មួយណែហើយនៅពេលដែលយើងដាក់មូលនេះទៅចាណែចាចំងាយនេះឯងចំណុចដែលជាទីប្រជុំទំនួនរបស់កូនទំនួននឹងឯងឲ្យឈ្មោះថាចំណុចចាប់ចាណែហើយប្រវែងនេះប្រវែងដៃធ្នោះបាទអញ្ចឹងប្រវែងដៃធ្នោះហ្នឹងអញ្ចឹងប្រវែងដៃធ្នោះប្រវែងហ្នឹងចាបាទហើយបើសិនណាជាកាន់ទៅវែងមកប្រវែងប្រវែងដៃធ្នោះកាន់តែកើនពីពីចំណុចដៃដែលខ្ញុំកាន់ទៅចំណុចកណ្ដាលនៃកូនទំនួនហ្នឹងណាប្រវែងហ្នឹងកើនពេលប្រវែងកាន់ខ្ញុំមានអារម្មណ៍ថាធ្ងន់ណាធ្ងន់បាទអញ្ចឹងមោម៉ងដែលណាចាប្រវែងដៃធ្នោះខ្លីនេះនឹងប្រវែងដៃធ្នោះដែលវែងនេះឬក៏រត់ទៅវែងថែមទៀតនេះឃើញណាមានលក្ខណៈខុសគ្នាយ៉ាងម៉េចអូណាអញ្ចឹងបើសិនជាប្រវែងនេះកាន់តែវែងមោម៉ងវាក៏កាន់តែធំណាពេលហ្នឹងអញ្ចឹងឯងលោកគ្រូបាទពួកអីវត្ថុដដែលវត្ថុដដែលចាមានកម្លាំងសង្កត់ដដែលចាមានកម្លាំងសង្កត់ដដែលប៉ុន្តែពេលដែលប្រវែងប្រែប្រួលកន្លែងដៃដែលខ្ញុំកាន់ហ្នឹងមានអារម្មណ៍ពិបាកហ្នឹងខ្ញុំគិតថាមកពីមុំមកហ្នឹងប្រែប្រួលដែរបាទអញ្ចឹងនៅពេលប្រវែងអារែងដៃធ្នោះនេះវាកាន់តែធំមុំមករបស់អារែងនេះហ្នឹងកាន់តែធំដែរកាន់តែធំដែរអញ្ចឹងយើងអាចសន្និដ្ឋានថាយ៉ាងម៉េចដែរយើងអាចសរសេររូបមន្តបានចាអញ្ចឹងមុំមកសរសេររូបមន្តនេះមើលមុំមកតាំងដោយមុំមកវាតាំងដោយអសអង្គមបាទអង្គបាទស្មើនឹង F គុណជាមួយនឹង D ប្រវែងដៃធ្នោះបាទយើងដាក់ឯកតាឲ្យមកចានេះគិតជាម៉ែត្រនេះញូតនញូតនចឹងចេញមកផលគុណញូតនញូតនម៉ែត្រញូតនម៉ែត្រដាក់បងចោលផងចាបាទញូតនម៉ែត្របាទអូអញ្ចឹងពេលកម្លាំងដដែលវត្ថុដដែលដដែលចាហើយប្រវែងនេះប្រែប្រួលប្រែប្រួលមុំម៉ងប្រែប្រួលដែរប្រែប្រួលដែរ D កាន់តែធំមុំម៉ងវាកាន់តែធំដែរពូកម្លាំងសកត់នៅដដែលចាលោកគ្រូបាទអញ្ចឹងខ្ញុំយល់ហើយបាទឥឡូវងាកមកមើលក្នុងជីវភាពសប្តាហ៍ថ្ងៃរាល់ដែលយើងប្រទេសយើងតែងតែឃើញគេពុនអីវ៉ាន់ទៅពុននេះអូពុនអីវ៉ាន់នេះលោកគ្រូពុនអីវ៉ាន់អញ្ចឹងបើយើងដាក់មកពុនហ្នឹងណាពុនមកយើងដាក់មកលើស្មាអញ្ចឹងណាចាសួរថាតើយើងដាក់អីវ៉ាន់ហ្នឹងនៅចិត្តឲ្យបានចិត្តស្មាឬក៏នៅឆ្ងាយពីស្មាដើម្បីស្រួលពុន